សម្រាប់បងបងអតិថិជនដែលគាត់ចង់ផ្លាស់ប្ដូរម៉ាស៊ីនម៉ាទឹកយកម៉ាស៊ីនថ្មីឬក៏ម៉ាស៊ីនម៉ាទឹកយកម៉ាស៊ីនម៉ាទឹកអាចធ្វើការតាក់ទងមកកាន់ហាងហុកលីមយើងខ្ញុំទាំងពីរសាខាបានបងប្អូនទាំងគ្នាបងបងត្រូវការប្ដូរយកស៊េរីណាក៏បានដែរបងប្អូនទាំងគ្នាយើងមានគ្រប់ស៊េរីជូនដល់បងប្អូនអតិថិជនជំរាបសួរសួស្តីដល់បងប្អូនអតិថិជនទាំងអស់គ្នាថ្ងៃនេះគឺយើងមានជាប្រភេទអវ៉ាន់ដែលគាត់ដូរថែមប្រភេទអវ៉ាន់មួយទឹកយកអវ៉ាន់ថ្មីបងប្អូនទាំងគ្នាជាមួយនឹងម៉ាស៊ីន Buer ដូរយកម៉ាស៊ីន Nakata 15សេកកន្លះបងប្អូនទាំងគ្នាសម្រាប់ម៉ាស៊ីន Buer នេះជាប្រភេទ12សេកដូរយក Nakata 15សេកកន្លះថ្មីកេះតែម្ដងបងប្អូនទាំងគ្នាអញ្ចឹងបើសិនជាបងប្អូនអតិថិជនដែលគាត់មានចំណាប់អារម្មណ៍ចង់ផ្លាស់ប្ដូរម៉ាស៊ីនមួយទឹកយកម៉ាស៊ីនថ្មីឬមួយក៏ម៉ាស៊ីនមួយទឹកយកម៉ាស៊ីនមួយទឹកពីខាងហាងហុកលីមខ្ញុំផ្ទាល់បានដូចគ្នាបងប្អូនទាំងគ្នាបងបងចង់ដូរតែម៉ាស៊ីនក៏បានឬមួយក៏បងបងចង់ដូរជាឈុតក៏បានដែរដូចបងប្រុសក៏ដូរយកជាប្រភេទម៉ាស៊ីន Nakata 15សេកកន្លះបងបង ចំពោះប្រភេទម៉ាស៊ីន Nakata 15សេកកន្លះនេះដែរបើសិនជាបងបងត្រូវការតែម៉ាស៊ីនទទេថ្មីកេះតែម្ដងគឺតម្លៃត្រឹមតែ2លានជាងតែប៉ុណ្ណោះបងប្អូនទាំងគ្នាអញ្ចឹងបើសិនជាបងបងមានតម្រូវការអាចធ្វើការតាក់ទងមកកាន់ហាងហុកលីមយើងខ្ញុំបានដែលទីតាំងហាងរបស់យើងគឺស្ថិតនៅខេត្តបាត់ដំបងនៅជិតនឹងរង្វង់មូលនៃរំសាយសក់តែម្ដងបងប្អូនទាំងគ្នាហើយបងប្រុសដែលគាត់បានដូរថែមនេះគឺគាត់នៅខាងរតនមណ្ឌលបងប្អូនទាំងគ្នាអញ្ចឹងបើសិនជាបងបងនៅតាមបណ្ដាខេត្តឬក៏តាមនៅបណ្ដាស្រុកនានាបងបងចង់បានអវ៉ាន់ពីខាងហាងហុកលីមយើងខ្ញុំបងបងអាចធ្វើការតាក់ទងតាមរយៈលេខទូរស័ព្ទដែលយើងបានដាក់នៅខាងលើវីដេអូនេះក៏បានឬមួយក៏បងបងអាចឆាតចូលទៅក្នុង Facebook Page ហុកលីមរំសាយសក់ខេត្តបាត់ដំបងក៏បានដែរបងប្អូនទាំងគ្នានិយាយទៅហាងហុកលីមយើងខ្ញុំគឺមានលក់ទាំងប្រភេទអវ៉ាន់ថ្មីហើយនិងអវ៉ាន់មួយទឹកមានគ្រប់ស៊េរីគ្រប់តម្លៃជូនដល់បងប្អូនអតិថិជនទាំងអស់គ្នាតែម្ដងបើសិនជាបងបងត្រូវការអវ៉ាន់អ្វីផ្សេងផ្សេងបងបងឬក៏មួយក៏បងបងចង់សាកសួរតម្លៃនៃអវ៉ាន់ណាមួយបងបងអាចធ្វើការតាក់ទងចូលទៅកាន់លេខទូរស័ព្ទឬមួយក៏ Facebook Page បានបងបងហើយចំពោះឈុតនេះវិញគឺអ៊ំប្រុសគាត់បានដូរយកជាមួយនឹងប្រភេទម៉ាស៊ីន Bugatti 16សេសកាឡាដោយម៉ាស៊ីនគាត់គឺជាប្រភេទម៉ាស៊ីន RT 11សេសចឹងបងប្អូនទាំងគ្នាជាប្រភេទរវ៉ាន់មួយទឹកដូរយកជាប្រភេទម៉ាស៊ីន Bugatti 16សេសកាឡាថ្មីកេះអញ្ចឹងបើសិនជាបងបងដែលគាត់និយាយទៅមិនថាម៉ាស៊ីនគាត់សេរីណាក៏ដូរបានដូចគ្នាដែរបងប្អូនទាំងគ្នាអញ្ចឹងបើសិនជាបងបងដែលអតិថិជនដែលគាត់មានតម្រូវការដែលគាត់ចង់ដូរថែមជាប្រភេទរវ៉ាន់ថ្មីកេះអាចធ្វើការតាក់ទងមកកាន់ហាងហុកលីមយើងខ្ញុំទាំងពីរសាខា លេងដោយសទ្ធីលើងគឺខាខុតណាងាយខុតលេងឡើងណែម្ដងទៀតណែសលេងណែល្អអានេះបើគេប្រើច្រើនគ្នា ចំពោះប្រភេទម៉ាស៊ីន Bugatti នេះគឺយើងមានស្តុកតាំង14សេសហើយនិង16សេសកន្លះហើយចំពោះតម្លៃវិញគឺត្រឹមតែ2លានជាងតែប៉ុណ្ណោះសម្រាប់អវ៉ាន់ថ្មីកេះបងប្អូនដល់គ្នាអញ្ចឹងបើសិនជាបងប្អូនអតិថិជនដែលគាត់មានតម្រូវការត្រូវការជាប្រភេទម៉ាស៊ីនកូនកាត់មិនថាម៉ាក Bugatti ឬក៏ Nakata ទេគឺតម្លៃត្រឹមតែ2លានជាងតែប៉ុណ្ណោះមានការធានាជូនបងប្អូនរយៈពេល1ឆ្នាំពេញចំពោះគ្រឿងបន្លាស់វិញគឺត្រូវជាមួយនឹងបោះ Kubota តែម្ដងបងប្អូនដល់គ្នាគឺងាយស្រួលរកគ្រឿងបន្លាស់មែនតើអញ្ចឹងបើសិនជាបងប្អូនអតិថិជនដែលគាត់មានតម្រូវការត្រូវការជាប្រភេទម៉ាស៊ីនកូនកាត់ថៃម៉ាស៊ីន Kubota ម៉ាស៊ីន Yanma គឺយើងមានស្តុកដូចគ្នាសម្រាប់ព័ត៌មានលម្អិតបងប្អូនទំនាក់ទំនងតាមរយៈលេខទូរស័ព្ទឬមួយក៏ Facebook Page ហុកលីមរំសាយសក់ខេត្តបាត់ដំបងបានអរគុណបងបងជម្រាបលា